សូមស្វាគមន៍អស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានចូលមកកាន Channel B News ថ្ងៃនេះ Admin សូមលើកយកនៅរឿងរ៉ាវថ្មីមួយដែលតាក់ទងទៅនឹងប្អូនស្រីម្នាក់បានលេបភ្នំសម្រាប់ខ្លួននៅក្នុងបន្ទប់ខ្លួនឯងនេះគឺជាវីដេអូចុងក្រោយមុនពេលដែលប្អូនស្រីបញ្ចប់ជីវិតដោយខ្លួនឯងដោយបាននិយាយរៀបរាប់ទាំងទឹកភ្នែកអំពីរឿងរ៉ាវនៅក្នុងចិត្តទាំងអស់ស្ដាប់ហើយទុកទឹកភ្នែកមិនជាប់នោះទេ យុវតីវ័យ17ឆ្នាំដោយសារតែទៅចិត្តនឹងយាយរបស់ខ្លួនអបរំប្រៀនប្រដៅគាត់មិនអោយដើរលេងក្រៅក៏ទោះសង្ស័យគ្នាមួយប្រាវឡើងទៅក្នុងបន្ទប់បាត់លុះព្រឹកឡើងទៅប្រទេសឃើញលិបឆ្នាំសម្រាប់ខ្លួនបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅវេលាមោង13:30នាទីនៅថ្ងៃទី4ខែមិនិលឆ្នាំ2023ម្សិលមិញនេះ ត្រង់ចំណុចផ្លូវលេខ3ផ្ទះលេខ246ក្នុងបរិយាពិភពថ្មីគួស្រៅ2ស្ថិតនៅក្នុងភូមិក្រាំងស្វាយសង្កាត់ប្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញក្រោយពីការហេតុក្រមគ្រួសារមិនបានបដងផ្ដាល់អ្វីនៅឡើយនឹងសំណុំពរយកសាកសពចៅទៅធ្វើបន់តាមប្រពៃណីនៅឯប្រែកខ្លាំងសង្កាត់ប្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញខាងក្រោមនេះគឺជាលីងវីដេអូរបស់ប្អូនស្រី មុនពេលបង្ចប់ជីវិតរបស់ខ្លួនដែលបានរៀបរាប់ទាំងទឹកភ្នែកអំពីរឿងរ៉ាវនៅក្នុងចិត្តដែលបាត់បង់ម្តាយតាំងពីអាយុ2ឆ្នាំដោយធំឡើងគ្មានភាពកក់ក្តៅពីគ្រួសារត្រូវធ្វើឲ្យវាយដោយខ្លួនឯងដើម្បីជ្រៀបកាន់តែច្បាស់សូមប្រិយមិត្តទស្សនានៅក្នុងคลิបវីដេអូដូចតទៅបាទបងប្អូននេះគឺជាព័ត៌មានដែលតាក់ទងទៅនឹងក្មេងស្រីមេអ្នកអាយុ17ឆ្នាំ បញ្ចប់ជីវិតដោយលេប្នាំសម្លាប់ខ្លួនដោយសារតែយាយអប់រំណែនាំមិនអោយដើរលេងច្រើនក៏មានការឆ្លោះទាស់តេងពាកសំដីគ្នាមួយប្រៅហើយឡើងទៅលើផឹក្នាំសម្លាប់ខ្លួនតែម្ដងតែមុននឹងផឹក្នាំនាងក៏បានបង្ហោះនៅវីដេអូមួយដែលរៀបរាប់រឿងរ៉ាវផិតនៅក្នុងចិត្តទាំងអស់ហើយស្ដាប់ហើយស្ទើរតែຕົពទឹកភ្នែកមិនជាប់ ដើម្បីគ្រៀបកាន់តែច្បាស់សូមបងប្អូនចុច link នៅខាងក្រោមដើម្បីចូលទៅមើលវីដេអូថាតើនាងនិយាយបែបណានោះក្នុងពេលនេះ admin ក៏សូមអរគុណនិងសូមជំរាបលា